សិតតែមានកន្លែងគេរស់នៅត្រឹមត្រូវអូ អូថ្មអីគេ អូមើលថ្មស្អីគេនោះ មកបែបដូចគេនេះ បាទអត់ទេអត់ទាន់អាកុំទាន់អានៅឈាមនៅឈាមពួកឯកន្លែងនេះមិនមែនជាកន្លែងលេងសើចទេហ្នឹងណាបាទមិនមែនជាកន្លែងលេងសើចអីស្រួលបួលទេអឺនេះបងប្អូនណាហើយកន្លែងនេះកន្លែងគេចេញចូលខ្ញុំចង់និយាយចឹងបងប្អូនណាបាទសិតតែកន្លែងគេចេញចូលត្រឹមត្រូវហើយណាមួយទៀត គេនេះ រងចូលទៅក្នុង អឺមានរបស់មកបងប្អូនមកដល់ខ្ញុំទៀតហើយបងប្អូនតែចង់និយាយថាកន្លែងនេះចង់និយាយថាចំការជែកហ្មងបងប្អូនជែកព្រៃសុទ្ធហ្មងណាអឺចង់ជម្រាបថាមិនមែនជែកនៃស្រុកយើងទេបងប្អូនណាជែកព្រៃអាហ្នឹងវាដោះតាមតែតំបន់ព្រៃភ្នំជ្រៅជ្រៅគឺមានដោះបងប្អូនណាហើយឥឡូវខ្ញុំទៅប្រឡោះនេះបងប្អូនឃើញយ៉ាងណាជាងថ្មមកកន្លែងគឺស្អាតណាស់បងប្អូនតែយើងទៅមើលតែចង់ដឹងថាទស្សនវិជ្ជាកន្លែងហ្នឹងវាយ៉ាងណាបងប្អូនខ្ញុំទស្សនាជាមួយខ្ញុំទាំងអស់គ្នាណាព្រោះយើងដើរតាមតំបន់ព្រៃភ្នំមួយមួយ បាទ អឺ ធម្មតាយើងចង់ដឹងថាឧទាហរណ៍ថាភ្នំនឹងមួយវាមានធម្មជាតិអីប្លែកខ្លះឬមួយក៏មានលាអាងមានថ្មធំធំឬមួយក៏មានរូងអីចឹងណាតែយើងមិនថាអីបងប្អូន ឃើញថ្មដាងធំចឹងច្រើនដល់អាង អឺបងប្អូនក៏ចង់ដឹងដូចខ្ញុំដែរតែឥឡូវតោះរីករាយទស្សនាជាមួយខ្ញុំទាំងអស់គ្នាហើយក៏សូមជម្រាបសួរពីចម្ងាយបងប្អូនណាហ្នឹងហើយហើយមេឃនេះក៏រត់តែភ្លៀងដែរបងប្អូនអូយអូឈ្មោះឆ្នាំជួបព្រៃជ្រុះអត់ឈ្មោះនេះមែនជួបព្រៃហ្នឹងនេះ ជួបមកម៉េចអឺហើយមើលត្រាវនេះបងប្អូននេះ នេះដល់ឡាគូ នេះមកគល់ត្រាវព្រៃបងប្អូននេះអានេះបើសិនតែយើងយកទៅហូបកើតវិញបងប្អូនអូយនេះមកដើមហ៎ មិនត្រាវវាហូបទេបង អត់ទេដឹងហូបកើតទេបងប្អូនកើតតែដឹងតែហ្នឹងត្រាវព្រៃបងប្អូនណា ជ្រុក អឺវាឈ្មោះមកស៊ីដែរបងប្អូនវាឈ្មោះហ្នឹងហើយឈ្មោះមើមាស៊ីអឺចេះខ្ញុំធ្លាប់ឮបងស្រីដែលគាត់រស់នៅសហរដ្ឋអាមេរិកជាពិសេសបងស្រីអឺភ្លេចឈ្មោះគាត់ហើយបងប្អូនជាស្រ័យគាត់ប្រាប់ខ្ញុំបងប្អូនគាត់ធ្លាប់បែកពីចំនួនពលពតដែលគាត់ឆ្លងកាត់ព្រៃភ្នំណាគាត់ធ្លាប់នេះគាត់ហូបអានេះត្រាវភ្នំហ្នឹងបងប្អូននេះជាមួយខ្ញុំកាប់បន្តិចឲ្យបងប្អូនបានមើលបានឃើញហ្នឹងហើយគាត់បង្ហាញរូបរាងខ្ញុំដែរខ្ញុំចាំរហូតទៅថ្ងៃបងប្អូនណានេះអឺវាគ្រាន់ថាវាថ្មីជាងលមាស់ បាទ តែគាត់ដុតចង់និយាយជំនាន់ហ្នឹងក៏ដុត ធំបង នឹងចូលតាមពិតទៅយើងជំនាន់ហ្នឹងចង់និយាយថាឲ្យតែរស់បងប្អូនណាហ្នឹងហើយចឹងត្រាវព្រៃឬមួយក៏គោមផ្លាគោមអីចេះទៅហូបអីហ្នឹងមើមក្ដួចអីហ្នឹងចេះទៅធ្វើម៉េចឲ្យតែបានជីវិតរួចផុតពីរបបព្រៃផ្សាយបល័យពូជសាសហ្នឹងបងប្អូនណាហ្នឹងហើយនិយាយទៅគឺរបបប៉ុលពតហ្នឹងហើយចឹងយើងអត់ចង់វិលទៅរកវិញទេបងប្អូនណាចានេះខ្ញុំគ្រាន់ឃើញនេះខ្ញុំលើកអនុស្សាវរីយ៍បងស្រីគាត់ធ្លាប់ហូបនេះត្រាវនេះបងប្អូនណាហ្នឹងហើយធំធំល្អណាស់បងប្អូនអើយហ្នឹងហើយមានឆ្នាំអឺជ្រូកព្រៃនេះសិតឈ្មោះឈ្មោះស៊ី ឈ្មោះមកគូ វាឈ្មោះស៊ីមើមទេយើងមើលផងប្រយ័ត្នមានអាណានេះ ចា ចែកាច់អីហ្នឹងហ្នឹងហើយនេះអូឈ្មោះឡើងទក់នេះឥឡូវយើងរកផ្លូវទៅផ្លោះណារួចមើលនេះទៅលាងមុខនេះបងប្អូននេះឃើញថ្មស្អាតទៅណាទៅចេះឃើញទេបាទ ឡើងមួយឈ្មោះ មកពេញព្រៃហ្មងតែយើងដើរប្រយ័ត្នផងធម្មតាយើងដើរព្រៃបងប្អូន អានេះថ្មីថ្មី ថ្មីតំឈ្មោះ តែមិញនេះជួបឈ្មោះមិញមុនយើងមក អត់មកតំឡងគូអត់ ជួយអត់ឡងវាគេមើលគ្នា ទៅឡងមើលវា តែស្រឡាញ់តែព្រៃមកជួបភ្នំយើងទំព័រនេះអត់ទៅមានអីទៀទេបងប្អូនចង់និយាយថាវាអត់មានទៀបាទយើងងាយស្រួលធ្វើដំណើរអីចឹងទៅអឺមកឲ្យបងអាមុខហ្នឹងឡើងមកហើយមួយថ្ងៃបងប្អូនចង់តែដើរចឹងឲ្យបងប្អូនយើងបានទស្សនាចឹងទៅក៏សប្បាយខ្លៃក្នុងអារម្មណ៍ដែរហ្នឹងនេះវាអាងធំជុំយើងមើលពីចម្ងាយមកដូចអាងរុំធំធំណា បាទ តែយើងមកជិតគឺវាមានទស្សនវិជ្ជាចឹងបងប្អូននេះបងប្អូនឃើញនេះកាមេរ៉ាចាប់ចិត្តតិចនេះចឹងព្រាងបាច់មកពើលចឹងណាបងប្អូនឥឡូវយើងឡើងទៅដល់ហើយយើងឡើងរួចហើយមើលផ្លោះឡើង រូង ទៅក្នុងទៅក្នុងវាឡើងអេនេះ មានរូងមានរូង អានេះអត់ឡើងហ្នឹងឡើងក្នុង ឡើងទៅខាងនោះវិញហ៎ខាងនោះវាលហើយនោះដើមលុកឈិតបងប្អូនឈួលដើមលុកឈិតនោះបផ្លែចាប់ដើមផ្លែទៀតអាហ្នឹងហើយអាហ្នឹងគេហៅដូងព្រៃតែអ្នកខ្លះហៅលុកឈិតអាហ្នឹងគេយកធ្វើលុកឈិតណាបងប្អូនតែយើងអត់ចេះធ្វើវិញលមាស់ណាលមាស់ខ្លាំងខ្ញុំធ្លាប់លមាស់ម្ដងហើយ នេះបងយើងតាមនេះមានអីតោងឡើងឥឡូវយើងឡើងទៅមើលទាំងអស់គ្នា ចង់និយាយថាបងប្អូនយើងធ្វើអញ្ចឹងក៏គាត់ចង់ទៅទស្សនាកន្លែងហ្នឹងដែរហើយណាមួយយើងក៏ចង់ដឹងដូចគ្នា បាទ អញ្ចឹងយើងនឹងឡើងតាមរបស់គ្នាទៅតោះហើយធ្វើម៉េចប្រយ័ត្នរៀងរៀងខ្លួនជួយមើលគេនៅខាងអស់គ្នាមិនមែនថាចេះតែឡើងឡើងទេជួយមើលគ្នា អត់ដើមមានណាមកថា ណាមកទេមានពួកយើងអូសិតតែផ្លែដូងព្រៃបងប្អូនអើយណាយកសិតនេះពេញទៅនេះមកចេះទៅបងប្អូននិយាយរួមចង់ដឹងដែរបងប្អូនឲ្យជួយចិត្តផងនិយាយទៅហើយខ្ញុំនិស័យពីក្មេងបងប្អូនអើយឲ្យតែឃើញព្រៃភ្នំអីហ្នឹងនិយាយវាស្រឡាញ់ហើយចូលចិត្តចង់ឡើងលេងចង់មើលអញ្ចឹងណាហ្នឹងហើយហើយដល់ពេលយើងមកវិញប៉ុណ្ណេះបានឡើងលេងមែនបងប្អូនថ្ងៃដើរទៅតាមព្រៃភ្នំឯងបងប្អូនអើយហ្នឹងហើយឥឡូវឡើងទៅលើមកពួនទឹកផ្លែនេះតាអីតែឡើងជួលអត់អីបាន ផ្លែដូងជ្រុង អាផ្លែចិត្តហ្នឹងបាទតែលមាស់មកស្អាតហើយចាំឡើងទៅដល់លើតិចទៀតចាំខ្ញុំឲ្យកាមេរ៉ាឡើងមកដឹកទិដ្ឋភាពពីលើឲ្យបងប្អូនមកទស្សនាទៀតតែឥឡូវយើងឡើងដល់គោលដៅហើយនេះឡើយអត់ដល់ចំចំណុចទេផ្លែដល់តែបានទស្សនាបងប្អូនណាអានេះបើសិនជាខែផ្សារវិញខ្ញុំជឿថាទឹកបោកទឹកដូចជាលងទឹកជ្រោះដែរបងប្អូនផ្លែនេះហើយតិចទៀតខ្ញុំឲ្យកាមេរ៉ាគាត់មកថតដល់ហ្នឹងឲ្យបងប្អូនបានទស្សនាអូស្អាតណាស់នៅលើនេះបងប្អូនអូបងអានេះភ្នំតុយរុកនេះមកផ្សេងមានទៅខាងនោះមកផ្សេងមកជំនាញជំនាញនេះអានោះដល់ហើយអូបងប្អូននេះដល់ហើយបងអើយ ដល់លើពុកម៉ែបងប្អូន អូស្អាតណាស់ស្អាតមែនតើបងប្អូនណាហើយចាំឲ្យកាមេរ៉ាគាត់ឡើងមកខាងលើដើម្បីផ្ដិតទស្សនវិជ្ជាជូនបងប្អូនបានទស្សនា ខាងហ្នឹង ពីលើម្ដងហ្នឹងហើយ ជួសលាក់ ហើយមើលទឹកជ្រោះចលងបងប្អូននោះមកឥឡូវបងប្អូនមករីករាយទស្សនាជាមួយខ្ញុំខាងលើនេះទាំងអស់គ្នាបងប្អូនហើយចាំមើលទេសភាពភ្នំទាំងអស់គ្នាបងប្អូនស្អាតណាស់មកឥឡូវកាមេរ៉ាឡើងតាមប្លុកហ្នឹងមកនេះមកយ៉ាកុំឃើញអញ្ចឹងបងប្អូនណាឡើងគាត់បើដែរមកហត់ធំដែរបងប្អូនណាភ្នំមិនធម្មតាទេឥឡូវខ្ញុំឡើងបានមកដល់លើហើយកាមេរ៉ាក៏បានមកដល់លើដែរហើយកាមេរ៉ាផ្ដិតទស្សនភាពជូនពុកម៉ែបងប្អូនយើងទាំងក្នុងប្រទេសក្រៅប្រទេសបានទស្សនាផងជាពិសេសខ្ញុំចង់បង្ហាញពីទេសភាពនិងធម្មជាតិតាមតំបន់ព្រៃភ្នំថ្ងៃនេះបងប្អូនណាហ្នឹងហើយខ្ញុំចង់បង្ហាញបងប្អូននេះជាទស្សនភាពនៅភ្នំតពរបងប្អូនណាហើយខ្ញុំដូចខ្ញុំនិយាយពីដើមវីដេអូមកអញ្ចឹងគឺភ្នំតពរនិយាយទៅមានទំហំធំណាស់បងប្អូនបើនិយាយពីព្រំប្រទល់វិញជាប់ទៅដល់អានេះខេត្តសំឡូតស្រុកសំឡូតខេត្តបាត់ដំបងជាប់មកជួរទៅដល់ប៉ៃលិនប៉ៃនោះបងប្អូនណាបាទអញ្ចឹងពីនឹងមករហូតជាប់មកដល់ទឹកដីកោះកុងបងប្អូន ហើយបងទឹក ច្រឡំទឹកដីកោះកុងទឹកដីស្រុកវាលវែងបងប្អូនអានេះមកប៉ាក់អញ្ចឹងទៅហ្នឹងហើយនេះទស្សនភាពបងប្អូនឃើញទេនោះអានោះពេលចង់និយាយថាពេលភ្លៀងខ្លាំងមកនឹងសដានទឹកណាបងប្អូនដែលទស្សនាអាមើលពីផ្លូវជាតិលេខ10មកបងប្អូនច្រើនតែមើលមកភ្នំតពរឃើញទឹកធ្លាក់ដាច់ហ្នឹងនឹងចលងទឹកដាច់ហ្នឹងបាទចលងហ្នឹងបានន័យថាចលងទឹកវាហូរពីលើមកវាដាច់ថ្មដាច់អីមកអញ្ចឹងឃើញឆក់ឆក់អញ្ចឹងអាហ្នឹងនឹងដានទឹកណាបងប្អូនណាបាទហើយពេលខែផ្សារបងប្អូនខ្ញុំចង់និយាយពីខែផ្សារម្ដងបើសិនតែធ្លាក់ភ្លៀងជោគជាំវិញបងប្អូនអូយតពរកន្លែងណាក៏ទឹកជ្រោះដែរបាទហើយនិយាយពីទស្សនភាពវិញគឺស្រស់ស្អាតមែនតើបងប្អូនណាហើយបើសិនជាយើងបានមកលេងអានេះទស្សនភាពខែផ្សារតែយើងកុំឲ្យឡើងភ្នំបងប្អូនការពារខ្លាចគ្រោះថ្នាក់ល្អិលអីចឹងណាតែបើ គាត់តែច្រាំងដាច់បាយមើល បាទសិតតែច្រាំងដាច់ប៉ិតប៉ិតបងប្អូនឃើញនេះដែលចំណុចខ្ញុំឈរនេះកាមេរ៉ាឈួលឲ្យបងប្អូននេះបានទស្សនាផងកុំឲ្យថាអត់បានឃើញអញ្ចឹងណាហើយនេះទស្សនភាពនៅភ្នំតពអានេះបើសិនតែខែផ្សារភ្លៀងខ្លាំងកន្លែងចំណុចខ្ញុំនៅឈរនេះ ក៏មានទឹក គឺទឹកជ្រោះនេះបងប្អូនទឹកជ្រោះធ្លាក់ពីលើមកគ្របធ្លាក់ទៅដល់ក្រមក ហើយទៅឡង បាទហើយធ្លាក់ទៅធ្លាក់នៅស្ទឹងក្រោមស្ទឹងអូទឹកខ្លាគេហៅស្ទឹងអូទឹកខ្លាប៉ុន្តែខ្លះគេហៅអីអូទឹកខ្លាអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងទឹកពីនោះក៏ធ្លាក់មកពីលើភ្នំក៏ធ្លាក់មកអាពីនោះក៏ធ្លាក់មកជើងវាប្រសព3 4ជុលគ្នា ជុលគ្នា បាទកើតទៅជាស្ទឹងអូទឹកខ្លាមួយបងប្អូនឆ្ងល់ហ្នឹងមិនបានគេហៅស្ទឹងមួយហៅអូតាមក៏ពិតឈ្មោះគេអញ្ចឹងបងប្អូនណាស្ទឹងអូទឹកខ្លាហ្នឹងហើយទឹកហ្នឹងថ្លាមែនអត់ល្អអត់ចេះល្អទេ បាទ បាទហើយខ្ញុំមកដល់លើនេះបងប្អូនបានឃើញហើយកាមេរ៉ាចាប់ហើយចាប់ទៀតឲ្យបងប្អូនយើងបានទស្សនាទាំងអស់គ្នាហើយមិនងាយបានមកដល់ទេណាបងប្អូនណាមកហើយក៏មិនងាយបានឃើញទស្សនភាពនេះដែរបងប្អូនបើសិនតែខ្ញុំអត់បានមកខ្ញុំជឿថាបងប្អូនក៏អត់បានឃើញទស្សនភាពបែបនេះដែរហ្នឹងហើយបានតែឃើញតែពីខ្នល់ជាតិមកឃើញអីទេហ្នឹងហើយហើយសំខាន់ជាងគេនេះដូចខ្ញុំនិយាយនេះដូងព្រៃអានេះគេហៅដើមលុកឈិតណាបងប្អូនណានេះនេះនេះមកផ្លែបងប្អូនឃើញទេហើយស្អាតណាស់បងប្អូនអើយមិនមានអ្នកណាដាំទេអានេះចង់និយាយថាធម្មជាតិព្រៃភ្នំសុតមកវាដុះដោយធម្មជាតិផ្លែផ្កាអញ្ចឹងទៅហើយមកចកោមិនចកោមិនបាត់ពី10 20 30គីឡូទេបងប្អូនហ្នឹងហើយហើយបើនិយាយទៅដូចជាចំការអញ្ចឹងបងប្អូនហើយខ្ញុំឈរលើកំពូលចរៈភ្នំនេះបន្តិចចលងជ្រោះនេះបងប្អូនឃើញហើយឃើញភ្នំអមសងខាងជុំវិញខ្ញុំទាំងអស់ហ្នឹងហើយហើយមើលទៅបងប្អូនអូយស្រស់ស្អាតមែនតើហ្នឹងហើយអានេះបើសិនជាយើង ទាំងគំនូមកផ្ទាំងបងទឹកជ្រោះធ្លាក់មកមកមិនតិចជាន់ទេណាបងមើលមួយថ្នាក់មួយថ្នាក់មួយថ្នាក់គាត់មកយើងមើលហ្នឹងចង់10ជាង10ជាន់ហ្នឹង បាទបាទហើយកុំឃើញអញ្ចឹងកម្ពស់ខ្ពស់ដូចជាប្រមាណទេបងប្អូនខ្ញុំ 1000 មើលមិនដល់1000ទេ 1000 1500ប្រហែលម៉ែត្រទេ អធិស្ឋានផងបងប្អូនខ្ញុំវាខ្ពស់បងប្អូនណាមិនចាញ់ពីអីមិនចាញ់ពីភ្នំអរ៉ាល់ម៉ានទេបងប្អូនមានភ្នំខ្មោចភ្នំកពរយើងនេះខ្ពស់ជាងគេស្រុកខ្មែរបាទហ្នឹងហើយតារឿងកម្ពស់ប្រមាណក៏សូមអធិស្ឋានព្រោះអីយើងវាមានការភ្លេចភ្លាំងដែរមិនជាអ្នកចាំទេបងប្អូនតែគ្រាន់ថានៅចំណុចនេះខ្ញុំមកថតបង្ហាញលោកម៉ែបងប្អូននេះគឺនៅភ្នំតពរហើយហើយភ្នំតពរនេះលើខ្នងអញ្ចឹងបងប្អូនគាត់ថាមួយខ្នងមិនមែនមួយខ្នងទេបងប្អូនអូយច្រើនខ្នងណាស់ដល់ពេលមកអញ្ចឹង ទៅមួយខ្នងមួយខ្នងទៅមួយខ្នង ហើយនៅខាងលើខ្ញុំនោះខ្ញុំនៅតអក់ថ្ងៃនេះបងប្អូនខ្ញុំតំអក់រឿងយូរបន្តិចដើម្បីចាំថតទឹកជ្រោះឲ្យបងប្អូនយើងបានទស្សនាដោយសារចេះតតែភ្លៀងខ្លាំងអញ្ចឹងទឹកអានេះលើខ្នងតពរគេថាមានស្រះធំមួយហ្នឹងហៀហៀចេញមកទៅថាភ្លៀងខ្លាំងហៀចេញមកធ្លាក់តាមចលងមកអញ្ចឹងទៅនិយាយឡើងសពូមកបងប្អូនឡើងថាស្អាតស្អាតហើយខ្ញុំមានអានេះខ្ញុំថតអានេះទុកពីមុនមកខ្លះដែរពេលខែភ្លៀងខ្លាំងណាអញ្ចឹងខ្ញុំមកនេះខ្ញុំមកចាំមើលចលងនោះទៀតបងប្អូនហើយខ្ញុំមើលមកពីផ្លូវជាតិលេខ10មកឃើញបងប្អូនអូយពេលភ្លៀងខ្លាំងទឹកធ្លាក់មកឡើងសពងអញ្ជើញបងប្អូនក៏បានទស្សនាដូចខ្ញុំដែរហ្នឹងហើយអញ្ចឹងឥឡូវថ្ងៃនេះខ្ញុំបានមកដល់ចំណុចហ្នឹងហើយបងប្អូនហើយខ្ញុំសូមរៀបរាប់បន្តិចរៀងវែងបន្តិចចុះណាបងប្អូនណាមិនណាថាយើងមកភ្នំតពរហើយបើយើងអត់រៀបរាប់បងប្អូនយើងក៏អត់សូវបានអញ្ចឹងបើសិនជាយើងដើរលើខ្នងបងប្អូនឃើញវាលតងើលបងប្អូនមិនឃើញអញ្ចឹងខ្ញុំថាទៀបខ្ពស់ណាស់ហើយច្រើនកលៈណាស់បងប្អូនអើយ ពិបាករកផ្លូវឡើង ហើយវាចោតបើសិនចេះបើសិនណាយើងមានកម្រងថ្ងៃណាមួយអានេះខ្ញុំគ្រាន់និយាយទុកជាមុនណាបងប្អូនណាខ្ញុំចង់ឲ្យបងប្អូនយើងបានទស្សនានៅលើតាមតំបន់ខ្នងភ្នំមួយមួយលើខ្នងភ្នំតពរព្រោះវាធំភ្នំនោះធំហ៎បងប្អូនណាអញ្ចឹងខ្ញុំអ្នកធ្វើវីដេអូក៏ខ្ញុំចង់ដឹងដែរបងប្អូនខ្ញុំចង់ដឹងថាភ្នំនៅខាងលើខ្នងមានសារៈមានក្រោមមានចន្លងមានជ្រោះហ្នឹងតើវាមានទស្សនភាពអីប្លែកខ្លះអញ្ចឹងបងប្អូនណាហ្នឹងហើយតែអានេះចាំឱកាសពេលក្រោយឥឡូវចេះខ្ញុំកុំឲ្យថាខ្ញុំឡាយនិយាយចង់បង្ហាញបងប្អូនតិចឥឡូវយើងទៅចន្លងខាងលើនោះតិចដើម្បីបង្ហាញពុកម៉ែបងប្អូនយើងបានទស្សនាទាំងអស់គ្នាចុងសត្វអីណាបងប្អូនលឺឯសត្វអីយំនេះអានេះមិនយំនៅនេះយំនៅលើខ្នងភ្នំ ខ្នងភ្នំបើលឺស្គាល់ដល់ណា អូបងប្អូនស្គាល់សំឡេងសត្វនេះជួយខមមិនម្នាក់មួយណ៎យំលើខ្នងលើណាបងប្អូនហើយយំលឺមកដល់ក្រោមចូលភ្នំកាលណាវាសពគ្នា3 4ជ្រុងអញ្ចឹងដល់ពេលសត្វវាយំដូចតូចយំដល់នោះខ្ទាល់ភ្នំបងប្អូនលឺដូចថាខ្ទាល់គ្នាហើយ ដឹងចេញពីជ្រុងណាទេ បាទដឹងចេញជ្រុងណាតោះឥឡូវបងប្អូនតោះទៅមើលកន្លែងចលងជ្រោះនេះទាំងអស់គ្នាបន្តិចបងប្អូនខ្ញុំនាំបងប្អូនទៅទស្សនានៅកន្លែងចលងជ្រោះនេះទាំងអស់គ្នាហើយចង់ដឹងថាទស្សនភាពយ៉ាងណាបងប្អូនកុំទាន់ទៅណាណាចាំទស្សនាជាមួយខ្ញុំទាំងអស់គ្នាព្រោះឯធម្មជាតិព្រៃភ្នំតោះឡើងទៅនោះធម្មជាតិព្រៃភ្នំខ្ញុំចង់និយាយថាស្អាតហើយប្លែកជាពិសេសមានកន្លែងដូចថាដែលយើងគួរតែចង់ឃើញចង់ដឹងដែរបងប្អូនណាហ្នឹងហើយតាមអពិតខ្ញុំចង់ដឹងនៅចលងជ្រោះដាច់ច្រាំងដាច់មកកន្លែងនេះខ្ញុំចង់ខ្ញុំទាំងអស់គ្នាតោះ ចង់និយាយថាធម្មជាតិបើយើងថតចឹងយើងអត់ដឹងទេក៏យើងទៅផ្ទាល់ចង់ដឹងមើលណាបងប្អូនណា ចូលលើ អីណាមួយចលោមួយណា មកចូល ហេមកចូលលើមើល អីដូចនេះហើយ អីណាមកកាមេរ៉ាមកលើតិចមកកាមេរ៉ាអង្គរ TV គាត់មកដល់ភ្លាមគាត់ថាអូយកន្លែងនេះឡាលងព្រិល បងប្អូន បាទឡាលងព្រិលចលងជ្រោះនេះហើយយើងមិនមករកអីទេ ជាពិសេសខ្ញុំសូមខមាទោសលោកតាលោកយាយដែលថែរក្សានៅចលងជ្រោះនៅភ្នំតពរនេះទាំងអស់គ្នាកូនចៅមកនេះមកមិនមានណងអាក្រក់អីទេ គេដេកបង ហើយណាមួយខ្ញុំមកនេះមកបំណងល្អទេអូនេះស្នាមជ្រូកឡើងដល់នេះជ្រូកហើយហេមិនមែនជ្រូកទេហ៎ នោះនេះមួកបង អូ អីគេនោះ អូយបងប្អូនអើយធំណាស់ហើយកម្មាទោសលោកតាលោកយាយដែលថែអាសានៅក្នុងភ្នំនេះហើយកូនចៅមកនេះមកបំណងល្អទេមិនមែនមកបំណងក្រក់អីទេហើយខុសត្រូវយ៉ាងណាក៏សូមអធិស្ឋានលោកតាលោកយាយទុកជាមុនដើម្បីចង់បង្ហាញទស្សនភាពនៅតាមតំបន់ព្រៃភ្នំឲ្យពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសឲ្យលោកបានទស្សនាទាំងអស់គ្នាហើយនិយាយរួមឲ្យបងប្អូនយើងទាំងក្នុងប្រទេសក្រៅប្រទេសលោកបានទស្សនាទៅហើយផ្លាយអារម្មណ៍បងប្អូនចង់និយាយថាផ្លាយអារម្មណ៍ថាចលងជ្រោះនៅព្រៃភ្នំមួយមួយ នឹង សិតតែមានកន្លែងគេរស់នៅត្រឹមត្រូវអូ អូមកថ្មអីគេនោះ មើលថ្មស្អីគេនោះ មកបែបដូចគេនេះ បាទអត់ទេអត់ទាន់អាកុំទាន់អានៅឈាមពួយកន្លែងនេះមិនមែនជាកន្លែង បង លេងសើចទេហ្នឹងណាបាទមិនមែនជាកន្លែងលេងសើចអីស្រួលបួលទេអឺនេះបងប្អូនណាហើយកន្លែងនេះកន្លែងគេចេញចូលខ្ញុំចង់និយាយអញ្ចឹងបងប្អូនណាបាទសិតតែកន្លែងគេចេញចូលត្រឹមត្រូវហើយណាមួយទៀត គេនេះ រងចូលទៅក្នុង មានរបស់ដែលយើងមិនដែលបានជួបបានឃើញបងប្អូនណាបាទអញ្ចឹងបានឃើញបានទស្សនាទាំងអស់គ្នាហើយហើយទោះបីយ៉ាងណាក៏សូមអធិស្ឋានទុកជាមុនបងប្អូនឥឡូវតិចទៀតខ្ញុំសូមបន្តវីដេអូមួយទៀតដើម្បីខ្ញុំលំអិតនៅកន្លែងនេះបន្តិចទៀតបងប្អូនណាព្រោះអីខ្ញុំក៏ដែរមកកន្លែងនេះដែរហើយណាមួយខ្ញុំឃើញរបស់ដែលប្លែកៗខ្ញុំចង់ថតបង្ហាញបងប្អូនហើយចង់និយាយមួយៗដើម្បីបងប្អូនយើងឆាប់យល់ហើយណាមួយចង់បង្ហាញពីធម្មជាតិព្រៃភ្នំផងហើយណាមួយតាមល្អាងមួយអាយុកាលរាប់រយរាប់លានរាប់ពាន់ឆ្នាំ បានកកើតទៅជារបស់ដែលបងប្អូនមិនដែលធ្លាប់ឃើញធ្លាប់ជួបធ្លាប់ស្គាល់ដែរខ្ញុំចង់មានន័យអញ្ចឹងបងប្អូនណាហើយសូម្បីតែខ្ញុំនេះក៏មិនធ្លាប់ឃើញធ្លាប់ស្គាល់ដូចគ្នាតែឥឡូវខ្ញុំបានមកជួបហើយខ្ញុំសូមបន្តវីដេអូមួយទៀតបងប្អូនណាក៏សូមអធិស្ឋានធម្មតាជីវិតអ្នកធ្វើវីដេអូបងប្អូនហើយវាមានតែងតែខុសតែងតែត្រូវអញ្ចឹងលឹះលួសយ៉ាងណាក៏សូមអធិស្ឋានទុកជាមុនបាទនេះគ្រាន់តែជាវីដេអូចែករំលែកពីយើងដើរផ្សងព្រេងតាមតំបន់ព្រៃភ្នំដោយពេលនេះចឹងបងប្អូនណាអញ្ចឹងលឹះលួសយ៉ាងណាក៏សូមអធិស្ឋានជាចុងបញ្ចប់នេះក៏សូមសំណូមពរដល់ពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសផង Channel YouTube អង្គរ TV នេះគាត់ទុំបង្កើតថ្មីបងប្អូនណាអញ្ចឹងឲ្យបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសលោកជួយគាំទ្របន្តទៅទៀតដើម្បីជាកម្លាំងចិត្តដើម្បីខំផលិតវីដេអូតាមតំបន់ព្រៃភ្នំប្លែកៗជូនពុកម៉ែបងប្អូនបានទស្សនាទាំងអស់គ្នាបាទហើយជាចុងបញ្ចប់នេះក៏មិនមានអីទៀតដែរក៏សូមជូនពរជូនជ័យពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសឲ្យលោកជួបតែសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាចឹងសម្រាប់ពេលនេះខ្ញុំបាទតពរ TV ខ្ញុំអង្គរ TV អរគុណច្រើនសូមជម្រាបលា។